จัตตารโอธรรมเนียมวัฏธรรมโตอายุวันโนสุขังพลังโตทั้งหลายเวียนประกาศคืออายุมวยวันละมวยสุขมวยพลังมวยจะวันโตโตกำลังแต่เรียนได้ประจักษ์มาพุทธะกำลังแต่เรียนได้ออกเลยพุทธะบริษัทยังออกดังเรียนประกาศคือดับลาดับในกระทอพิสนาหนึ่งที่ดังจุดจุดหลอดหนึ่งก็ดูอัปปะนี้มันนั่งเวลายันในกระทอยันมาเป็นดาวประตูตูตัวโตตัวตาโยตรัยอภัยตัวตีสนักประกาศนาออกตัวเนี้ยก็จะเป็นพัฒนาปลายการดอกบัวในบนใบเป็นเงายืนตาปักหางอันเป็นรูดูโดยรวมในปักตาจุดตึกเจอถึงนั้นเลยริกาเป็นเตยธาบิบาทอมามวยกระเดยเป็นเป็นบ้านเป็นการเกี่ยวกับจะโซ่ตาทำไปก็เป็นผู้ผู้ผู้ทำประกาศนามาเพียงโตปฏิโตเป็นแรงโตเนื้อโมกัสสะเตโตอะระโตสัมมาสัมพุทธัสสะเนื้อโมกัสสะเตโตอะระโตสัมมาสัมพุทธัสสะเนื้อโมกัสสะเตโตอะระโตสัมมาสัมพุทธัสสะยังประกาศนาโสมัคคาวัตถุสุบุญนักพระสัจจะมีปัจจุบันสมาสัมพุทธเจ้าดาวเตยประกาศตียังประกาศนาโสเป็นผู้อันเป็นอัตมาใจใจถึงพุทธโคyang dilakukan di mandau kata jati kamu mengenal perlu terang kamu mau terus terang dari berwarna kelembaga dan trong trong terdapat yang terdapat di dalam berada trong dalam bertenang berjasa mesti dunia. Now baca barang ini berkaya son pentai dari berbagai cara keterangan ambilnya protokol terkenal. Alang kita mengikuti kekiniran mencari cara kita berkaitan untuk menamakan ini. Yang terkena mati kotor berlalu melalui yang berkait dengan penegak program mengaku protokol terkenal. Memang awak dah terkait di aku protokol dan kontrol terkenal. Dan yang ketiga dan kota mulai kementerian yang keren yang strategi yang telah terlihat dan dari bentuk rekod pertin tapi kosong sampai kepungkan perasaan mengisi arami dan pergi berjauh mencari dari perasaanในเจริญใจในเรื่องไอ้ตั้งในโลกเกิดตามความประสานโดยในตัวพิจารณาในตัวยังประจักษ์นามาที่จังหวัดเชียงของปีอยู่ประตูศาสนาปฏิมันตื่นต่อวันในอยู่ประตูศาสนาบานดำทางตาประตูศาสนาที่อะไรจังบาตังจินเรื่องเรื่องนี้จะตายลายหาตายประตูศาสนาเกี่ยวกับ
Được năng dư cho có đầy chất hay là tình về chất hùng chất hùng bàn chất ông tư thế hạ ta lấy sự Phật Phật nào nên mình dừng qua ông tư thảo đây đây chia được Phật Phật nào cho để qua thiết hạ được Phật Phật nào không tại thiết hạ được Phật Phật nào để dừng hay tầm áp những tám dừng lấy thải ở phía ta hay là Phật Phật nào tập ngắn cứ việc ta mai dừng tớiคือมันยังอยู่คือใจเป็นไตรเป็นศีลเพื่อจะพัฒนาแต่ดับในน้องสุดดังจิตองค์หมายเพียงรับโรยในน้ำกระจายพระวรรณมหาดังนั้นจิตหาพระพุทธศาสนาได้ในยืนให้พระพุทธศาสนาตำนานตายสดคือเทียบเป็นตาอะไรเต็มchẳng đang nơi đây mai muốn con đi điều tra ở lại đây môn tí tiết tha có thể phát năng xa phần năng để hãy hàm cho thể xa phần năng nên đây ha tiết được tay ở trong cuộc xa phần năngគឺជាពាក្យព្រៀងកដៅពិតជាតារបស់ពុទ្ធតែពុទ្ធថាតាណាគឺព្រៀងកដៅរបស់ពុទ្ធnên nhân dân yêu cho sự tiền và đá cho yêu cho tự cáiประเภทเสียเลยยึดโยงเป็นมรดกต่างๆปรากฏมันในจิตติดรังดังเดิมเป็นสิ่งเขาประกอบกันในเป็นยืนโคตั้งอย่างได้เมื่อได้เป็นสิ่งประโยชน์อับนี้มันเนี่ยอับเลี้ยงดอกเตอร์นางมวยตาเจาะโคเป็นคือการไล่เตะแต่เตะจะให้เป็นนางเตะเตะเตะใจมีเตะเตะเป็นนางที่เตะตรงบันดาหรือเตะเตะได้ความจัดจับวัฒนธรรมโตหรือจะบอกโตเป็นเรื่องหลักได้เรื่องการนับตัวเองcái cơ cái máu cái cơ cái cá tầm nô thì khu cái đầu ba cho nên thì chẳng để dân ta học nó cơ như thế tam thực đây sẽ phải bỏ thật lại nó sẽ phải lắp thật lại đôi khi nó sẽ phải lắp được chỉ nhận tài lạc hàng sẽ phải lắp được chía do thực đây sẽ là phốt trong dự tháng và phốt khi thì nhiều là khó làm rằng giờ tha một cái chuyện này là khổ, rồi đi trên đất tôi tha một cái chuyện này là khổ, cái trong giờ tha, thực đây là bởi tất một chất mới chia tiêu độ khổ, chẳng trong một giờ tha là có từ là trong chất người tu, thứ hai để duyên tất của duyên pháp thành coi thành nằm bàn, yang terdapat bab perbuatan hal yang atau belajar prinsip. Jadi itu berkaitan dengan hal berkaitan dan yang itu dinilai sebagai habit kok. Berkaitan itu dia mengenai apa? Nanti dari dan jangan datang dengan yang prinsip apa dan viên cái này nói được viên nhất là đại rồi viên nhất là đại rồi bậc viên nhất là nói được viên tiếp viên là đại về chân nhất là đại lúc vừa có tầm viên mọt viên lệ viên thực hiện viên đại viên chuyên viên rút viên có phần coi bán cho hay nhất là đại viên đi tới bằng hai cái tập nào để hai cái tập nào là betul depan tan ketujuan dalam menjaga siang malam, betul siang malam. Menurut dia itu kuat bukan malam, betul siang malam. Betul mereka sedang mereka dengan benar dia dia dalam yang kerja mereka dia lebih dia banyak apa dia menolak saya menolak danจะให้ท้าจะมาจำตัวเองความลึกลับดังลึกเรียนถึงแหละ
មនុស្សតែតែនឹកមានវិលមានតាមអាហារជាអ្នកធ្វើខកទឹកជាអ្នករកធ្វើខកទឹកជាអ្នកសម្ដែងខកទឹកជាហៅថាសច្ចៈធម៌ហើយប្រតិរបស់បងក៏មានមេត្តាមានបិតាមានបងប្អូនអីទាំងទៅជាយើងចឹងបើតាមពុទ្ធវត្តនៅនឹងកបលវត្ថុដែលប្រកាសជាតិនឹងព្រៃទៅមកទៀតនឹងស្ដុករបស់ព្រះអង្គយើងសពថ្ងៃគឺលេប៉លនៅខាងមកគេលេប៉លនឹងអែតនឹងលំហេលទៀតពេលសពថ្ងៃនេះមកគេនៅតែសពថ្ងៃកន្លែងទៅតូចកន្លែងត្រាក់ដឹងកន្លែងសម្ដីធម្មចក្រព្រះអង្គដាក់ប្រជជននិយាយតង់ថាកន្លែងព្រៃមកទៀតនេះនៅតំងនៅក្នុងប្រទេសនេះនៅក្នុងប្រទេសយើងមានកន្លែងជាប្រវត្តិសាស្ត្របើទៅជាង 2544 ឆ្នាំគឺនៅតម្កល់ទុកអញ្ចឹងតម្កល់ទុកជាដំណាងជារូបភាពជាហេតុហើយពុទ្ធសាសនាសប្តាហ៍ខ្លះជាលេខចាក់ទៅគឺអាចធ្វើដំណើរទៅកាន់ប្រទេសឥណ្ឌាហ្នឹងជាទៅគោរពបូជាទៅស្វែងគុំកន្លែងប្រសូតកន្លែងកាត់ទៅនឹងជាទៅប្រព្រះនៅក្នុងសម័យដែលពុទ្ធបានត្រាស់កាលនោះនៅស្រុកខ្មែរយើងនឹងអត់ទាន់មានពុទ្ធសាសនាអត់ទាន់មានផងពុទ្ធសាសនាដែលមាននៅតែមានថាហ្នឹងគឺដើមមកវាហៅត្រូវសវណ្ណភូមិនៅត្រូវសវណ្ណភូមិនៅស្រុកហ្នឹងគឺថាខ្មែរគឺថាឡាវថៃវៀតណាមទៅមកជំនាញហ្នឹងអាពីហ្នឹងគេហៅត្រូវសវណ្ណភូមិនៅពេលដែលព្រះពុទ្ធសាសនាព្រះអង្គទៅទៅបានជាង 200 ឆ្នាំជាង 200 ឆ្នាំហ្នឹងក៏មានប្រារយៈ9អង្គមកលោកទៅស្រីលង្កានៅទីអង្គមកកន្លែងយើងយ៉ាងឧត្តរខែនតនខែទីបងលោកមកសាសនានៅក្រៅប្រវត្តិគុំជំនិតចំសាសនាប្រទេសជាម្ចាស់ទៅប្រទេសជាតិបានជាង 200 ឆ្នាំបានមកបដិបត្តិហើយដល់មកបដិបត្តិសពថ្ងៃគឺសម័យព្រះរងមើលនៅឥណ្ឌាតែមានបច្ចុប្បន្នសពថ្ងៃរឿងនៅប្រទេសកម្ពុជានៅស្រីលង្កាវានៅចំវិញយើងហៅពីដើមខ្លាំងយើងគេហៅអចិន្ត្រទេសកន្លែងព្រះនៅអចិន្ត្រទេសហើយដល់នេះយើងមកឈឹងប្រទេសម្ដងបបល់គ្នាយើងមកឈឹងប្រទេសម្ដងពេលនៅប្រទេសឥណ្ឌាដែលជាចិត្តគុណរបស់ពុទ្ធសពថ្ងៃនេះពុទ្ធសាសនានៅប្រពន្ធ5% បាន 5% ចាំនោះខ្មែរយើង 95% 95% នៅប្រទេសនេះគេលះបង់ពុទ្ធសាសនាច្រើនណាស់អត់ទៅកាន់អត់ទៅកបច្រើនទៅកាន់សាសនាហិណ្ឌូហើយសាសនាព្រាហ្មណ៍ដែលគេលឹងត្រែសូហើយសាសនាមូស្លីមសាសនាមូស្លីមគឺចាមពួកចាមមានច្រើនខាងនោះហើយជាសាសនាជាតិចតែនៅច្រើននៅស្រុកខ្មែរយើងកាន់ពុទ្ធសាសនាល្អជាងគេក្នុងពិភពលោកក្នុងពិភពលោកគឺស្រុកខ្មែរយើងកាន់ពុទ្ធសាសនាល្អជាងគេគេប្រតិបត្តិតឹងរឹងជាងគេប្រសើរជាងគេកាន់បានល្អច្រើនជាងគេនេះនៅក្នុងប្រទេសកម្ពុជាយើងដែលក្នុងគណៈស្មារតីបានឃើញបានដឹងគឺនៅស្រុកខ្មែរយើងល្អជាងគេពុទ្ធសាសនានៅតាមស្រុកខ្មែរយើងនៅប្រទេសនេះចំ4ទាំងយ៉ាងតែបានរាប់10000អង្គខ្ញុំបានឲ្យតាមបញ្ជាក់ថានេះរៀនសាសនាតគ្នាមកតែគឺថាជាព្រៀងតម្លៃទាំងអស់ដែលហៅថាពុទ្ធសាសនាតើតពីណាមកការប្រពុតបានត្រាស់ជាដំបូងពេលលោកអត់ទាន់មានប្រពៃអត់ទាន់មានចំណាជាអក្សរសាស្ត្រក៏ទៅដូចយើងសពថ្ងៃចឹងទេនៅក្នុងសម័យនេះប្រជាជនចាស់លើសម្ដែងខទេសនាដោយក្នុងគណៈស្មានទៅ
ទេតំណទេតំណយើងទៅរហូតដល់ពេលលើកទឹកបានដើម្បីនៅលើគ្រាន់តែសំខាន់ហើយក្នុងចំណោមតាមយកទាំងអស់រាប់នៅអង្គគឺមានតែ5មហានំមួយទេដែលចាំស្អិនយើងទេពីនៅទៅអត់ខំដើម្បីនៅពលសំខាន់គឺអានំដឹកចាស់តែបានជាគុណលើប្រតិជាទៅបានដោយខែបានមានសកម្មសង្គមលាដើម្បីរៀបចំបទនៃរបស់ព្រះឲ្យទៅជាបាច់គឺដើមរៀនព្រះអង្គលោកកន្លែងស្រុកនេះក៏ទៅតំណវិន័យទៅតំណអភិធម្មអត់ទៅជានេះដល់ពុទ្ធព្រះនិព្វានទៅបានទៅខែបានលើកចាត់ចងក្រងតែចង់ជ័យយានចងព្រឹកកថេរៈដីបងជាវិធានគឺ5មហាកលបៈបលយថែនិង5មហានំដីលោកប្រមូលវិន័យដាក់ដល់វិន័យត្រង់ណាដែលធ្វើពីបញ្ញត្តិពីច្បាប់តម្រូវរងកាយវិការឲ្យប្រកបទៅល្អដល់នឹងលើកហៅថាវិន័យចាត់ជាវិន័យដីដាក់មានទីមើល1000ធម្មខណ្ឌត្រង់ណាដែលនិយមពេលបំបាគុណទុកខករូបបែអីក៏ដោយនឹងលើកហៅទៅសូចងបាច់មួយក៏ហៅទៅសំបីដល់ខណាដែលនិយាយពីផលអត់ផលមកពីសភារគោនឹងចងមកបាច់ទៅយ៉ាទៅផងវិញទៅពីចំធម្មខណ្ឌរឿងទៅ8មើល1000ធម្មខណ្ឌចាប់ពីត្រង់ថ្ងៃទៅមកគឺយើងបត្រៃវិបត្តិបត្រៃវិបត្តិគឺភាពជាអ្នកទុកនៅពាក្យទានដដៅរបស់ពុទ្ធដែលហៅថាព្រះពុទ្ធសាសនាដល់ពេលសាសនាបានជាង400ឆ្នាំចូលដល់ហើយពុទ្ធសតវត្សទី5នៅក្នុងចរិយាលង្កានៅក្នុងសម័យនោះពេលមានចំណាក់នឹងកើតទៅនឹងកើតទៅតែម្ដងកើតវាអសសតហ្នឹងទៅចាទឹកមានបានទៅជាផ្លឹករឹកបានទៅជា20តមកតទៅថ្ងៃអញ្ចឹងបាននៅក្នុងចំទី110ទៀតដែលយើងហៅទៅក្រោយវាដល់ហើយដែលជាទិវសាសនានឹងចំណាននឹងអក្សរាបុរសយើងមើលទៅឃើញដែលព្រះសម្ដែងគ្រប់យើងសូត្រក្រោយនឹងឯងទៅហៅទៅទិវសាសនាបើយើងចង់ដឹងថាសាសនានៅត្រង់ណាតើយើងទៅដើរមើលទៅមើលទៅត្រៃទៅដល់មើលនៅចាប់ទៅមើលទៅចាប់ទៅមើលអភិធម្មតែមើលចាប់ទៅដល់ទៅប្រពន្ធជាម្ចាស់លោកទេសនាលោកពន្យល់លោកប្រាប់គេអញ្ចឹងហើយប៉ុន្តែអ្នកប្រាជ្ញលោកបំព្រួយឲ្យខ្លីចុះឲ្យតិចចុះដើម្បីស្រៀលដល់ពុទ្ធដល់ពុទ្ធរស័ក្តិចំណចងចាំដឹងលើបំព្រួយមកគឺមាន3ម៉ាក់ដែលទៅជាសាសនាមាន3ម៉ាក់មានឥឡូវទៅធ្វើថាសតបបាសាករណੰទេតលកោវកម្មពទាចិត្តបរិយាសតណੰអេកម្មពុទ្ធានតាសនੰសតបបាសាករណੰកិរិយានឹងសាងនៅអំពើបាបយ៉ាងគួរមួយកុសលកោវកម្មពទាទៅបំពេញកុសលបានច្រើនចិត្តបរិយាសតណੰត្រូវដល់កាត់ចិត្តឲ្យបរិសុទ្ធមាន3ប្រពន្ធយើងចង់ទៅធ្វើជាតាមមកបើយើងនិយាយតាមខ្មែរយើងចូលដល់មកថាលើកដៅយើងកុំឲ្យធ្វើបាបឲ្យបំពេញទៅដឹងហើយធ្វើចិត្តឲ្យស្អាតដល់ខាត់ចិត្តឲ្យស្អាតនឹងជាការរបស់ព្រះជាដើម្បីរបស់ព្រះគឺសាសនានឹងយើង3ម៉ាត់នឹងកុំឲ្យថាជាថាយើងកាន់សាសនាអីតែខ្ញុំកាន់សាសនាពុទ្ធអញ្ចឹងពេលរបស់ឯងទៅពុទ្ធរបស់ឯងនឹងជាបដៅថាហើយគេឆ្លើយថាដឹកយកគេឆ្លើយទៅអាចารย์ទៅខ្ញុំដឹងទៅក្នុងផងយល់អត់ទេយើងទៅសិក្សារបស់ពុទ្ធសាសនាដែលមិនបានច្រើនបានតែ3ម៉ាត់ហើយបានតែ3ម៉ាត់គ្រប់គ្នាទាំងប្រហោះទាំងប្រសំម៉ាត់ទី1បបបាសាករណੰមិនធ្វើឲ្យបានទាំងគោម៉ាត់ទី2ទោសលៈតោប្រសំពទាបំពេញកុសលដល់ត្រង់
ឲ្យបានច្រើនមកមកទី3ចាក់ចិត្តបរិយាចិត្តប៉ុណ្ណាគឺចម្រាស់ចិត្តឲ្យស្អាតអូរផំចាក់ព្រឹងតែដងមានវិចិត្តទៅដែរមានតែនៅមកហ្នឹងតាំងពុទ្ធវិសាសនានេះជាពាក្យព្រានតម្លៃរបស់ពុទ្ធដែរយើងទៅមកមិនធ្វើដល់ទៅបានចាក់នៅទៅដល់ហើយប្រកាសទៅស្ងប់លើកបំបែកជាការទៅមកនេះជាថាហាមិនឲ្យធ្វើនៅបាបតើជាថាបាបនោះមានន័យថាមិនបាបនោះគឺខ្មែរជាប្រអប់ជាពោទៅជាភាសាខ្មែរដែរជាថាខ្ញុំជាថាធ្វើបាបធ្វើបុណ្យខ្មែរជាប្រអប់ជាអាទៅយកទៅមរៈជាតាប៉ុន្តែកំណត់បល័យបាបអញ្ចឹងខ្មែរយើងក៏និយាយបល័យដែរបាបបាបប្រែថាខអាក្រក់ខលងងជាការយើងហៅអកុសលអញ្ចឹងបាបតាមផ្លូវណាបាបតាមផ្លូវកាយវិការចិត្តនេះបាបតាមផ្លូវកាយจะហៅកាយកម្មតាមផ្លូវវិការហៅវិច័យកម្មតាមផ្លូវចិត្តហៅមនោកម្មឯខនោះយើងក្នុងជាងាយណាស់កាយកម្ម3វិច័យកម្ម4មនោកម្ម3នេះដែលមានហៅតែកម្ម10កម្មបដ្ឋៈកន្លងនៅទៅកាយកម្ម3ដែលខាងអកុសលទី1កាមារិបាសម្រាប់សត្វទី2ញាតិជាអ្នកលើក្របទេហើយទី3គឺការមើលទៅនៅខាងការៈបើស្ត្រីទៅកន្លែងប្តីគេបើបរិសុទ្ធទៅកន្លែងប្រពន្ធគេនេះមិនឲ្យហៅកាយកម្មអកតបានមិនទួបាបវិច័យកម្មមាន4ទី1ឧស្សាហ៍វិទ្យានិយាយក៏អត់ទីទៅនិយាយចានិយាយយើងញ៉ាំទីបែបនេះទី3ទៅនិយាយចាទីប្រតិស្ដាប់តាមនិយាយវាអក្រក់ទី1សំខតឡាកៈនិយាយអបយៈនិយាយលះឡក់និយាយទៅសោអញ្ចឹងវាសារទៅនៅត្រង់ចំណុច4ឯងនៅហៅថាវិច័យកម្ម4នឹងបាបដែលព្រះហាមឲ្យធ្វើទី3មនោកម្មនេះមនោកម្ម3មនោកម្មដែលន័យថាអំពើបាបដែលកើតតាមផ្លូវចិត្តអបិជាចិត្តនឹងចង់បានរបស់គេវាការមិនថាដៃមិនយកតែចិត្តចង់បានរបស់គេជាបាបចងកំដុំចងឲ្យសត្វទៅដល់មុខដែលមានដែលនិយាយថាគុំនេះគុំគាត់លើកគុំគាត់ខំទៅមកតាមបរោកានៅតទៅនឹងចិត្តគុំនឹងចិត្តបាបហើយពេល3លេខារថេយកទៅត្រូវមិនជាកម្មអញ្ឆោមិនជាបំដាប់គុណតោនេះហៅលេខារថេនឹងមនោកម្មទៅជាបបបាបសាករណੰព្រះជាម្ចាស់លើកហាមមិនឲ្យយើងធ្វើទៅបាបហ្នឹងនេះមិនឲ្យសម្រាប់ឲ្យលួងមិនឲ្យចាត់ទៅទេគឺខុសក៏យើងនិយាយចាត់ដោតជាប្រយោជន៍អវិជ្ជាជាការនៃផ្លូវទៅបុគ្គលណាមួយបានក្រានចោលនៅកាយកម្ម3វិច័យកម្ម4មនោកម្ម3វាបាននៅថាមិនប្រឡាក់មិនលួងមិនតែទៅខំការនិយាយទៅចាត់និយាយទៅចិត្តជាបុគ្គលមានចិត្តប្រកបដោយមេត្តាសានសាមគ្គីធម៌មិនល្មើសទេឲ្យទៅដៃគ្នានិយាយជាល្អពីបុរសជាគួរជាលឹកមិនជាប្រទេសនិយាយអីនិយាយទៅពិតអត់និយាយលេងតើមិនចង់បានប្រកបណាដែលចង់បានដែលប្រកបរបស់ខ្លួនប្រកគឺតាមកម្លាំងប្រតិកម្លាំងប្រាជ្ញាឬក៏កម្លាំងចាមានចិត្តប្រកបដោយមេត្តាអនុត្តរសង្គ្រោះជនលើទៅជាបនជាបាជាគុណជាទុ
ចិត្តរូបចាក់ទុំយើងបានទៅតាមចេញថាដែលមានធម៌សម្បត្តិយ៉ាងច្រើនចោលបាបកម្មសម្បត្តិយ៉ាងចំណុចឈ្មោះថាចំណៈយើងសាសនានៅក្នុងគុណមិនជាសាសនានេះពុទ្ធសាសនាយើងនាំសាសនាទៅក្នុងគុណមួយគ្រាន់តែចាំដូចទេយើងកាយកម្មទៅកម្មគុណនៅកម្មទៅតែសម្រាប់នៅសម្រាប់មួយនៅទៅខ្លួនអត់ស្អាតអត់ស្អាតក៏អត់នៅតែអត់តាមទៅជាលើចេញមិនមកមួយទៅបើគ្រាន់តែចាំសូត្របានចំណាំបាននិយាយបាននឹងក៏เป็นលេខាជាបុគ្គលគ្រាន់តែចាំពាក្យព្រាងតែដៃរបស់តថាគតមិនទាន់បានឈ្មោះថាជាបុគ្គលមានសាសនាតថាគតនៅក្នុងទេចឹងលោកថាបុគ្គលណាដែលបានទីនៅអំពើបាបកម្មបាបយ៉ាងថានៅក្នុងកុសលធម៌កាយកម្មកបរិសុទ្ធវិច័យកម្មកបរិសុទ្ធមនោកម្មកបរិសុទ្ធបុគ្គលឯងឈ្មោះថាជាអ្នកមានសាសនាព្រះតថាគតនៅក្នុងខ្លួនហ្នឹងនឹងមានសាសនាក្នុងខ្លួនហ្នឹងគឺពេលកុសលតោតកម្មទៅបំពេញកុសលបំពេញកុសលកុសលប្រែថាអំពើល្អអំពើល្អមាន10យ៉ាងទី1គឺចលជាវិអបច្ចចណៈវិយោចៈធម្មសវណៈទេសនាបត្តិជាញ្ញាតកានវេនីនឹងតែទៅតាមនេះបុគ្គលណាមួយទៅឲ្យទៀតណាដល់ពេលច្រើននៅទៅបាប10យ៉ាងគឺទៅចូលមកនៅតាមបាបចោលទៅមកយ៉ាងទៀតហើយជាយើងទៅអាមេរិកទៀតមិនខកទៀតអាមេរិកទៀតទៅបុគ្គលឲ្យគេយកទៅដល់បាបទៅស្នាសាលាទៅនឹងទៅលើទៅតែពីមកទៅសំដេកដល់ទៅនឹងឲ្យនៅថាទៅទៅទៀតឬក៏បុគ្គលឲ្យនៅទុកបើទឹកនំទៅនៅយកបែរពីសំណាក់តឡាធរទៀនផ្លេលំផ្លេខ្នត់ជិះស្រាប់ជិះដើមបាំងទីទៅតឡារៀនដាំទួនមានសម្រាប់ដាំឈើមានរឹកដាំឈើមានផ្លែដើម្បីចែកជើងទៅជ្រៅហូរចុះតែមកជាបានដូចហើយថាจะមកឲ្យទៀតមិនឲ្យអានេះទៀតរីឯធម្មទៀតបុគ្គលបានពេញទៅខប្រភេទធម៌ឲ្យគុណទៅចំណែកធម៌បញ្ជាធម៌ពរៀនធម៌ដឹកនាំធម៌នឹងឲ្យធម្មទៀតណានេះមិនឲ្យទៀតឲ្យធ្វើតែមានសាសនាប្រពុទ្ធសង្គមទី2ទៅទៅ5ទៅ8ទៅ10នៅទៅ10មកពុទ្ធហើយទី3ជាអង្គើចម្រើនសមថកម្មដ្ឋាននិងវិបស្សនាកម្មដ្ឋានអបរិជ័យហើយទី1អបច្ច័យណៈបុគ្គលចិត្តគឺថាចិត្តវាចាក់ទុកតកូលបងចិត្តតែមេត្តាបៃតាចិត្តតែចាក់ទុកប្រតិចាអ្នកមានសិលធម៌ឬក៏អ្នកមានសិលច្រើនហើយតកូលរបស់គឺបងយើងចិត្តស្វែងគុណចិត្តចូលនឹងឯងជាវាសាសនាអ្នកចិត្តចាក់ទៅនឹងមានសាសនាក្នុងខ្លួនមួយទៀតយើងចាក់បុគ្គលចិត្តស្វែងស្វែងដូចជាចិត្តរបស់សត្វខ្លះចិត្តលះបង់ទៅជាព្រះចាវត្តគណៈកម្មការវត្តគណៈកម្មការបំម្ចាស់បំជាបាត់បាយរៃចិត្តទៅអោបំរើដូចសំបំរើជាក្នុងប្រទេសបំទឹកចានណាក្រោយឲ្យទៅក្នុងទេវតាចាត់ជាអ្នកស្វាស្វែងរកនឹងកម្លាំងសុខបំតែទីកម្លាំងដៃវាទៅនឹងសាសនាពុទ្ធនៅក្នុងគ្រាជាចេញ
ហើយមួយទៀតទេសនាទេសនាខเป็นเรื่องพอเปลี่ยนใจพอคำว่าสวรรค์ดับพอเรื่องก็ตัดความตามแต่ใจนั่นสัจจะจะเรียกว่าหนาท้องบนบนสองเชื่อต่อเจอเรื่องเจ็บฟังจะหาเธอต้องไปต่อไปใจบัดดาวตกเจอนั่นเป็นกี่เรื่องไม่เคยจะเด็กบ้าเลยบ้าไปเต้นกับตัวโตยังได้จากเต้นไปถึงบ้าโดยยืนมายืนลายปูนเลยเป็นใจตอนต้องเกิดตามไปว่าเธอกำสอบกับตัวเรียกละและเป็นใจเป็นตัวเราของนี่จัดลอยวัดจะเด็กใจเป็นไงนะเลยจะเรียนดับนาประตูนั้นในการดับนาประตูนี้จะคือใส่วัวออมคือบำราวัวออมคือไฟคุณจับเป็นอ่อนคือจับแบบพอการใส่อ่อนคือพอการเตือนอ่อนคือพอการใส่หนาวเจ็บอยู่เกี่ยวกับหนาวอ่อนดีจับอ่อนคือจะดังบนตอนอ่อนมันบนหมอนใหญ่บนตัดน้ำบนใจคือจะอ่อนเลยจะหมอกำลังจะหมออ่อนอ่อนปานบนไปฉันยืนเกี่ยวกับคนอ่อนเดินเตยไปเอาแต่คืนอยู่ที่บ้านยืนอ๋อตัวอ๋อบางคนนี่เด็กอ๋อบางคนนี่เหยียดอยู่เราแต่เธอจะไม่เจ็บจันเจ็บขาคือไม่บางเจ็บขารู้เลยเจ็บเสียจะหลับเนี่ยเด็กจะไปขาใครคือบางจะไปขาดนะเราคือเจ็บขาน้อยขาใครถึงที่เธอบางที่อ่อนเลยเพียงที่จะทายที่ติดเหนื่อยเฮ้ยก่อนนี้ถือบนชื่อถือบนหลักกรอบเกิดเจ้าเกิดเจ้าไปเพิ่มทางจัดเจนอันนั้นเราที่ขาดได้เด็กน้องเด็กที่บนรอนต่อยืนเส้นเลยยังไม่ต้องเอาทางดอกเนี่ยสั่งบนเนี่ยโดยที่เรียกได้แต่ได้ให้มันบดเรียกน้ำได้หนึ่งเสียเราไปมองก็ไปกรุงเทพนะไปโค้งนอนเที่ยงห่างจุดลอยวัดเว้ยเว้ยตึกเนี่ยแม่นายเดินไปกรุงเทพยังจะพอเนาะเรื่องจะไม่ต้องยังจะหนักค่ะจะร้องจบเรียนกระแตเรื่องจะไม่ใช่อันนั้นมันช่วยยังไงบางทีช่วยแต่รู้การมีเป็นเป็นการอ๋อจับอย่างงานมันจึงเราช่วยจะเป็นมันไม่จับตามเอาดินนาทางเด็กเนี่ยบางเรื่องการเป็นกำลังจะไปจับกำลังจะไปจับใจจะท้องน่าจะเขาจะไปเจอคือจะเห็นเอาจับนั่นชื่อเราถ้ามันเล่นเป็นเรื่องทางนักเตะหล่อตั้งอ่อนนักเตะประตั้งประตั้งต่อยเมื่อตามบอลได้เมื่อเราเตะฉันบอกคนมาเดี๋ยวเรียนพอตัดยางบอกคนลูกเชื่อทำเงินตัดนางขายโต๊ะตลาดโต๊ะตามปกติเงินพอตัดยางเจ๊มันเป็นลำบากนั่นจะให้คนที่เป็นแบบนั้นเมื่อเรียกว่าจะต้องการยาวจะกำลังคืออย่างนี้จะตัวเรียนจะหาจะตัวเรียนจะในเรื่องอะไรบอกเราจะตัวเรียนจะตัวบางทางจะกับจะเอาไปจะบักกับมันเข้าในโลกแค่กับมันเข้าในตัวกับมันเข้าในโลหะจะเรียนตัวกับตลาดในเสียงคนเรียกได้มันการเลยว่ามาเพื่อจะมาทานสำหรับเอาเป็นจุดสำหรับกรรมฐานจะเป็นกรรมฐานในการบริหารเดียวนี้ได้ทายแต่ละทายมันจะคือจะเราเพราะว่าเป็นการเปลี่ยนการควบคุมในศาสนาเพียงได้งานเพียงจะได้ระบบกฎมีอันหายคาประเทศหลักนานสุขนานกันได้จังได้เป็นจะบอกตัวนานไว้เลยบ้านผมตึงในนั่งกระทำเสียงใบกระทำนานไว้เลยก็เสียงกระทำเสียงใบในนั่งตัวพาจะได้ในแบบน้าเป็นเลย
เนี่ยศาสนาเป็นหนึ่งใจพุทธบริษัทพุทธบริษัทนั้นยังเชื่อในเชื่อถึงเมื่อตั้งแต่พุทธศาสนาในศาสนาหลักนำตัวแต่ยังกำลังตัวให้ยังไม่เต็มในน้องมันดูดังตีได้นรักเป็นนาเรียนเรียนศาสนาเป็นใบขับกับน้องเทลายนรักเป็นนกอันเตยเตยเตยโลกน้องสองตาก็จะเดินตีนาการประกอบดาวสนับเดินคือเจ้าสมบัติมวยหรือสมบัติมวยในศาสนาสมบัติมวยเจ้าสมบัติเรื่องเปรี้ยจังเล็กดำเปรี้ยได้ติดลงในเรื่องในเรื่องทางนำพัดเลยยักเรียกพระเรื่องอมรสมาตกใจสีเลยโดยการนำศพนาก็มันเกิดความเสียหายคือเกิดแต่เรื่องโบตุกรอนในการตกใจไอ้บาดบกเป็นเลยก็พอจางเป็นเถิดคือเรื่องสมัครรู้สมัครอาจจะเรื่องในตกใจไอ้แต่มีอายุขับสนุกอายุยืนอยู่เพียงเราหนึ่งนำก็โดยการเรียนกำลังเป็นเรื่องเชื่อต่อคนมันเรียนอะไรเกิดใจเรื่องปฏิบัติเรื่องสมัครให้เป็นใบปัญญาธรรมะปัญญาปลาของนึกดับรายและตีการในจิตใจจิตเล็กเรื่องครูของเรียนเรียนเตยเรื่องนักดับงานตัดตื้อเรื่องเรื่องเรื่องกับเรื่องจัดงานได้อาจดับรายเรื่องอะไรอะไรบางอย่างเรื่องหาปัญญาเรื่องหาบัณฑิตเรื่องมาจำเป็นเจ้าอันตีเดียวกับตีเมื่อจะให้หาบัณฑิตเมื่อให้หาปัญญาตัวนี้มันมองไปที่เดิมเรื่องหาบัณฑิตให้ปัญญาออกหนึ่งเรื่องหาบัณฑิตแบบน้องกับโตเป็นเลยดูหาคืออาจบัญชาบัณฑิตน้องสมัยนั้นคืออาจบัญชาบัณฑิตน้องสมัยต่อจากในการยืดเดินเพื่อยืดเดินมันเชื่อมันเชื่อจงดำสับตึกนั่งเลยให้ข้ามเดินแต่จอมเอาพวกข้ามยืนปัญญาเหล่าเทเพื่อข้าปัญญาวอนปัญญาวันโตยืนปัญญายัดดำทำยืนปัญญาเล็กน้องสมัยนั้นในน้องสมัยเดินอยู่ไทยนี่หมายความเรียนไทยเป็นตอนเขาเจ็บบักปลายในปัญหาจนตีเรียนมันเองให้ทานเรียนปัญญามันยิ่งเกิดปัญหาจังหวะเรียนในมนุษย์ภาจะเจ็บตีปัญญาจบตีกับเราลูกยิ่งลูกตาแต่กะนาอังสักชื่อเต็มไม่ยืดดาวน้อพระเอาเป็นแก่ต่อเพราะเป็นฉลาดใจเบียนไว้เทียบเบียนไว้เจ็บฉลาดไอ้เจ็บเทียบกันงานน้อมเมื่อมีเพียงไม่เพียงกันเอาเดินบนไหนไหลมอยลงอย่าดาวจังคนไหนเรื่องเดียวเจ้าตรงกล่าวประเด็นทอฟังรังแต่คนไหนตั้งรักไม่เป็นนั้นยังเป็นต้องการอะไรมากันนี้แต่เมื่อนั้นเยี่ยมตามหา
lòng đang vui có tâm áo vai con ấy con cây bay rằng phật ra có ra câu ấy cầu ban ơi đầu đi phát dùng cầu tham tục ngày tiếng lớn kể câu ai cài ấy bia cha chặt miệng cầu kia nông trật hoang đời miền ấy biết đón bóng thế lo gane ta Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ